អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរំជួលចិត្តអីវ៉ាន់សម្រាប់ចាត់គាត់ភ្នំម្ដាយយកទៅកាន់កន្លែងថ្មីប៉ុន្តែអ្វីគួរឲ្យតក់ស្លុតនោះពេលបើកមកជុំមកឃើញនៅតែចាតើឃើញអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាខេត្តកំពង់ស្ពឺ ជាជាថាប្រិមិត្តពិតជាស្គាល់តារាចម្រៀងមានសម្លេងស្រទន់គឺកញ្ញាអ៊ីវ៉ាណូយ៉ាងណាមិញតារាចម្រៀងស្រីរូបនេះមានផ្ទះធំស្គមស្កៃព្រមទាំងមានឡានទំនើបទំនើបទៀតផងតែរឿងមួយគួរឲ្យសោកស្ដាយខ្លាំងនោះក្រោយនាងមានឈ្មោះល្បីល្បាញនឹងជោគជ័យលើវិថីសិល្បៈបែរជានាងត្រូវបានបាត់បង់ម្ដាយទៅវិញបើកិនរយៈពេលម្ដាយរបស់នាងទទួលមរណភាពមកទល់នឹងពេលនេះ មេរយៈពេលប្រមួយឆ្នាំហើយកញ្ញាអ៊ីវ៉ាជាតារាចម្រៀងស្រីម្នាក់ដែលទទួលបានការគាំទ្រច្រើនពីមហាជនគ្រប់មជ្ឈដ្ឋានជាពិសេសបទចម្រៀងនីមួយៗរបស់នាងពិតជាពីរោះមិនថាបទមនោសញ្ចេតនាឬបទញាក់នោះទេជាក់ស្ដែងថ្មីៗនេះកញ្ញាអ៊ីវ៉ាបានបង្ហោះរូបភាពយ៉ាងសោកសៅព្រមទាំងបានសរសេរសាររៀបរាប់ឲ្យដឹងថាចង់បញ្ចប់នៃជីវិតមនុស្ស សុំទោសជាមុនសម្រាប់រូបភាពតែគ្រប់យ៉ាងគឺជាការប៉ុនពេលម៉ែនៅរស់ម៉ែមានរូបរាងកាយស្អាតសាច់ឈាមស្រស់ថ្លាកម្លាំងមាំមួនម៉ែជាមនុស្សល្អចរិតស្លូតបូនប្រកបដោយធម៌ម៉ែជាប្រពន្ធដ៏ល្អជាម៉ែដ៏ល្អអស្ចារ្យរបស់កូនកូនម៉ែជាមនុស្សដែលរាប់ញាតិណាស់រយៈពេល 6 ឆ្នាំហើយដែលម៉ែស្លាប់ទៅម៉ែបានបន្សល់នៅឈ្មោះថ្លៃថ្នូរ ការអាណិតអាសូរពីមនុស្សគ្រប់គ្នាដែលស្គាល់ម៉ែគេនៅតែចងចាំថាម៉ែគឺជាមនុស្សល្អថ្ងៃនេះកូនបានឃើញរូបរាងម៉ែម្ដងទៀតម៉ែនៅសល់តែស្បែកបន្តិចបន្តួចនិងក្រងឆ្អឹងម៉ែលែងស្អាតដូចមុនហើយតែម៉ែនៅតែជានារីដ៏ស្អាតសម្រាប់កូនកូនម៉ែស្ថិតក្នុងកែវភ្នែកនិងការចងចាំរបស់កូនកូនជារៀងរហូតមូលហេតុដោយសារ ការសាងសង់ផ្លូវលបឿនលឿនប៉ះចំផ្ទះម៉ែតើបកូនត្រូវរើលើកអញ្ជើញម៉ែទៅដាក់ផ្ទះថ្មីសូមឲ្យសុខសប្បាយត្រជាក់ត្រជុំចម្រុងចម្រើនសិរីសួស្តីមានលាភជ័យមង្គលដល់គ្រួសារបងប្អូនកូនចៅគ្រប់គ្នាជាការពិតណាស់មូលហេតុដែលកញ្ញាអ៊ីវ៉ានិងក្រុមគ្រួសាររបស់នាងសម្រេចចិត្តកោះភ្នូអ្នកម្ដាយដើម្បីបដូរទីតាំងថ្មីបែបនេះព្រោះតែភ្នូម្ដាយតារាស្រីរូបនេះ នៅប៉ះផ្លូវកំពង់សាងសង់ផ្លូវលបឿនលឿនរីឯសាកសពរយៈពេលជាង 6 ឆ្នាំមកនេះក៏មានសភាពប្រែឃើញហើយសឹងស្រកទឹកភ្នែងដោយក្នុងនោះពេលបើកមឈូសមកគឺនៅសល់តែក្រងឆ្អឹងនិងស្បែកបន្តិចបន្តួញធ្វើឲ្យកូនកូនកាន់តែក្តុកក្តួលចានៅពេលនេះកញ្ញាអ៊ីវ៉ាបានសម្រេចចិត្តកោះភ្នំម្ដាយចេញ បដូរទៅកន្លែងថ្មីដោយសារតែចំទីតាំងផ្លូវលបឿនលឿនដែលកំពុងសាងសង់ដោយពេលដែលកោះមឈូសមើលទៅគឺសាកសពរបស់ម្ដាយរបស់កញ្ញានៅសល់តែក្រងឆ្អឹងនិងស្បែកបន្តិចបន្តួញឃើញហើយពិតជាស្រណោះខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ អរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា